ពេលនឹងអតិធិជនចាប់ផ្ដើមស្រែកឆោឡោគាត់ថាហេអត់កើទេមុនម៉ោង6ព្រឹកមិនឆាប់ពេកហើយសម្រាប់ខ្ញុំខ្ញុំអាចដែរត្រឡប់ងើពេលណាមុនម៉ោង6ព្រឹកអីយ៉ាងទេយើងតែមើលរឿងរ៉ាវទាំងអស់នោះចាប់ផ្ដើមដបងឡើយពីអតិធិជនម្នាក់ដែលគាត់ត្រូវការធ្វើរបបផ្ទះចាពេលហ្នឹងគាត់ទៅជួបជាងអឺមិនែគាត់ទៅជួបជាងគាត់ហៅជាងមកជួប ពេលគាត់ហៅជាងមកជួបស្រាប់តែជាងគាត់សួរទៅវិញថាបងបើបងយល់ថាតម្លៃ1500ដុល្លារនឹងថ្លៃតើបងគិតថារបងផ្ទះបងនឹងគួរចំណាយប្រមាណដាច់សមហតិជនគាត់ឆ្លើយទៅឡាប់មកវិញថាអឺប៉ុណ្ណឹងប្រហែល800ដុល្លារអីទៅបានហើយចាអញ្ចឹងគាត់ថាតតថ្លៃមួយម៉ាត់គឺចុះកាកកដាលតែខ្ញុំចែករំលែកវា ដើម្បីគាំទ្រដល់សប្បកជនដែលរកស៊ីផ្ដល់សេវាកម្មធ្វើដោយដៃនិងសហក្រិនភាពកាលនេះគឺខ្ញុំពេញចិត្តខ្លាំងមែនតើចាំលើកម្មៃខាតពេលយូរសូមគោរពជម្រាបសួរដល់លោកពូអ៊ំមីមិញលោកកំពុងអ្នកម្ដាយបងប្អូនទាំងអស់គ្នាដែលកំពុងតាមទស្សនាវីដេអូនេះខ្ញុំតាមរយៈ Channel YouTuber សុគន្ធាថ្ងៃនេះយើងជួបគ្នាសារជាថ្មីម្ដងទៀតតែជួបគ្នាជាថ្មីនៅក្នុងវីដេអូថ្មី ហាក់ហៀងខុស লাই វីដេអូមុនមុនវីដេអូពីមុនយើងមានរឿងរ៉ាវពីរឿងរ៉ាវខ្លះៗមកប្រសង់កម្ពុជាអំពីពុទ្ធសាសនាចាលើកឡើងអំពីការអានប័ត្រពិសတ်ជីវិតចាមានរឿងរ៉ាវសង្គមខ្លះមានទីតាំងប្រវត្តិសាស្ត្រខ្លះអីចឹងទៅប៉ុន្តែថ្ងៃនេះលើកឡើងជារឿងនីតិញវិញម្ដងដែលវាហាក់ខុសឆ្ងាយទីរឿងមុនមុនណាណាចាហើយរឿងនីតិញនេះគឺនៅក្នុងអត្ថបទដែលខ្ញុំបានលើកមកនេះចា គឺអត់ឃើញមាន credit របស់អ្នកនី pon អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាបានដឹងថាតើអត្តប័ត្រនេះនី pon ដោយអ្នកណាគុំផលិតជួយ mention នៅក្នុង video នេះខ្ញុំផងចាអាច comment នៅខាងក្រោម video ក៏បានដែរចាពីព្រោះថាខ្ញុំឃើញដហើយចែកដាននៅក្នុង Facebook ទេហើយអត្តប័ត្រដែលខ្ញុំឃើញដចែកដាននៅក្នុង Facebook នេះក៏គាត់ដាក់បញ្ជាក់ពីខាងក្រោមដែរថាអស្ចារ្យស្ライរកម្ចាស់មិនឃើញចាអញ្ចឹងរកម្ចាស់មិនឃើញមិនដឹងធ្វើយ៉ាងណាទេមានតែអានជូនហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាបាន ឃើញឬក៏ប្រហែលជាវីដេអូនេះនឹងទៅដល់គាត់ដែលជាអ្នកនិពន្ធគាត់អាចចូលខមមិនក្នុងវីដេអូនេះបន្ថែមក៏បានដែរចា៎អញ្ចឹងបើសិនបងប្អូនបាននឹងកុំភ្លេចប្រាប់ផងដើម្បីខ្ញុំក្រេឌីតជូនគាត់ពីព្រោះថាអ្វីដែលគាត់សរសេរនេះគឺមានគុណតម្លៃខ្លាំងមែនតើជាពិសេសគឺលើកឡើងគ្រប់ត roll ដល់បងបងដែលជាសប្បកបងបងដែលជាអ្នកធ្វើការងារហត្ថកម្មចា៎គឺធ្វើការងារដោយដៃចា៎អញ្ចឹងយើងទៅមើលរឿងរ៉ាវទាំងអស់នោះចាប់ដើមដំបូងឡើយពីអតិថិជនម្នាក់ ដែលគាត់ត្រូវការធ្វើរបបផ្ទះចាពេលហ្នឹងគាត់ទៅជួបជាងអឺមិនមែនគាត់ទៅជួបជាងគាត់ហៅជាងមកជួបពេលគាត់ហៅជាងមកជួបហើយការសន្តានីក៏ចាប់ដើមឡើងហើយព្រមជាមួយនឹងការតថ្លៃផងដែរហើយយើងចង់ដឹងថាចុងក្រោយតើរវាងអ្នកលក់អ្នកទិញចាអ្នកផ្ដល់សេវាកម្មនិងអតិថិជនម្នាក់នេះលទ្ធផលសម្រេចសម្រួលចុងក្រោយវាចេញទៅជាសាច់ការយ៉ាងណាអញ្ចឹងឥឡូវយើងមកមើលមកស្ដាប់ពីការសន្តានីរបស់គាត់ទាំងអស់គ្នា មានអតិធិជនម្នាក់បានហៅជាងឲ្យទៅធ្វើរបងផ្ទះហើយពេលនោះអតិធិជនក៏ចាប់ដើមសួរទៅជាងថាបើប៉ុណ្្នឹងណាទ្វីរបងខ្ញុំប៉ុណ្្នឹងតើត្រូវចំណាយអស់ប៉ុន្មានពេលនោះជាងក៏គាត់ឆាយពីនិតអីសັບគ្រប់ហើយក៏គាត់ឆ្លើយប្រាប់វិញថាបងចំណាយនៅក្នុងការធ្វើរបងនេះប្រហែល1500ដុល្លារពេលហ្នឹងស្រាប់តែអតិធិជនក៏ស្រែកមកគាត់ថាអូថ្លៃហា1500ពេលហ្នឹងទៅស្រាប់តែជាងក៏សួរត្រឡប់ទៅវិញថា បងបងនិយាយថាតម្លៃ1500ដុល្លារនឹងថ្លៃតើបងគិតថាប្របងផ្ទះបងនឹងគួរចំណាយប្រហែលដាច់សមពេលនោះស្រាប់តែអតិធិជនគាត់ឆ្លើយត្រឡប់មកវិញថាអឺប៉ណ្ណឹងប្រហែល800ដុល្លារអីទៅបានហើយចាអញ្ចឹងគាត់ថាតតថ្លៃមួយម៉ាត់គឺចុះពាក់កដាល1000ជាងគេកាត់ថ្លៃ1500ដុល្លារគាត់តថ្លៃឡើង800ដុល្លារអញ្ចឹងម្នាក់ថាពាក់កដាលនៃតម្លៃដែលជាងបាន5ហើយអតិធិជនគាត់បន្តទៀតថា ពំបី800ដុល្លារទៅបានហើយពីព្រោះទវាម៉ូតនឹងគឺសាមញ្ញមែនតើហើយងាយធ្វើទេពេលនោះជាងកំបានប៉ាកាយអីជាមួយអតិធិជនដែរប៉ុន្តែជាងក៏គាត់ឆ្លើយតបទៅវិញយ៉ាងរៀបសាថាបងក្នុងតម្លៃ800ដុល្លារខ្ញុំសូមឲ្យបងធ្វើវាដោយខ្លួនឯងវិញតើបងគិតយ៉ាងណាដែរប៉ិពេនឹងស្រាប់តែអតិធិជនក៏ឆ្លើយមកវិញមក ធ្វើវាខ្លួនឯងមិនខ្មិចបើខ្ញុំអត់ដ ਾਇ ដឹងពីរបៀបធ្វើលបងផ្ទះផងហ្នឹងខ្ញុំអត់ដឹងរបៀបពីធ្វើវាទេពេលនោះជាងក៏គាត់ឆ្លើយត្រឡប់ទៅវិញថាក្នុងតម្លៃ800ដុល្លារខ្ញុំនឹងបង្រៀនបងអំពីរបៀបធ្វើរបងផ្ទះនេះដូច្នោះក្រោយពីបងអាចសន្សំលុយ800ដុល្លារឲ្យបងក៏នឹងទទួលបានចំណេះដឹងសម្រាប់ពេលក្រោយផងដែរស្ដាប់ទៅរៀងទំនងចា៎អញ្ចឹងអតិថិជនពេលទៅលើការរៀបរាប់របស់ជាងហាន គាត់យល់ថាតំណងដែរអូខេអញ្ចឹងអតិថិជនក៏យល់ព្រមបន្តមកទៀតជាងក៏ចាប់ដើមបញ្យុលគាត់ដើម្បីបងអាចចាប់ផ្ដើមការងារធ្វើរបងផ្ទះរបស់បងបានតំបងឡាយបងត្រូវការឧបករណ៍ក្រៅពីដែកដែលបងត្រូវយកប្រើសម្រាប់ធ្វើរបងបងត្រូវមានប៉ោផ្សាបងត្រូវមានម៉ាស៊ីនកាត់បងត្រូវមានម៉ាស៊ីនឆាបបងត្រូវមានម៉ែតបងត្រូវមានធ្នាំបៀកបងត្រូវមានធ្នាំលៀបនិងសម្ភារៈមួយចំនួនទៀត ពេលហ្នឹងអតិថិជនក៏ឆ្លើយមកវិញអូខ្ញុំអត់មានសម្ភារៈឧបករណ៍អីទាំងអស់នេះទេហើយខ្ញុំក៏មិនអាចចេញលុយទៅទិញសម្ភារៈឧបករណ៍ទាំងអស់ហ្នឹងយកមកប្រើសម្រាប់ការងារដែលត្រូវធ្វើតែម្ដងដែរពីព្រោះធ្វើលបងផ្ទះហ្នឹងតែម្ដងហើយចាំបាច់ច្នៃលុយអីទៅទិញសម្ភារៈឧបករណ៍ច្រើនម្លឹងពេលនោះជាងក៏ប្រាប់ទៅវិញថាអញ្ចឹងឥឡូវអញ្ចេះទៅបងខ្ញុំនឹងជួលសម្ភារៈដែលបងត្រូវការទាំងអស់នោះទៅបងក្នុងតម្លៃត្រឹមតែ250ដុល្លារទេដូច្នេះ បងអាចរៀនធ្វើវាបានហើយមិនចាំបាច់ទៅទិញសម្ភារៈយកមកຕົកចោលទេពេលនោះអតិថិជនងក់ក្បាលហើយនិយាយថាអូខេយល់ព្រមហើយបន្តមកទៀតគិតជាងក៏គាត់ប្រាប់ថាខ្ញុំស្នើសុំឲ្យបងចាប់ផ្ដើមការងារនៅថ្ងៃអង្គារពេលនោះអតិថិជនក៏ឆ្លើយវិញថាអីហ៎អត់កើតទេថ្ងៃអង្គារហ្នឹងខ្ញុំត្រូវការធ្វើការងាររੋសីរបស់ខ្ញុំ ហើយពេលនងជាងក៏កត់ឆ្លើយទៅវិញថាសុំតោះបងសัมភារៈខ្ញុំអាចឲ្យបងខ្ចីត្រឹមតែថ្ងៃអង្គារទេវិញប្រុសក្រៅតែពីថ្ងៃអង្គារខ្ញុំក៏មានការងារផ្សេងនិងជាប់ភ nhiệm ដទៃទៀតដែរពេលនឹងអតីតជនក៏លើកឡើងថាអូខេអត់អីទេបើសិនជាបងរវល់អញ្ចឹងខ្ញុំព្រមលះបងការងារខ្ញុំមួយថ្ងៃដើម្បីធ្វើរបងផ្ទះបន្តមកទៀតជាងបានបញ្ជាក់បងខ្ញុំបិទតែផ្លិចទៅហើយដើម្បីធ្វើការងារនេះដោយខ្លួនឯង បងត្រូវចំណាយលឺសំភារៈសវត្ថិភាពពនណាកនឹងថ្លៃដឹកជញ្ជូនមួយចំនួនបន្ថែមដែរដូច្នោះឡាំ30គ្នាទៅចាយប្រហែលជា100ដុល្លារបន្ថែមពេលណាអតិជនចាប់ដើមធ្វើមុខតើសតល់ខ្លាំងមែនតើហ្មងប៉ុន្តែគាត់នៅទៅយល់ព្រមពីព្រោះថាគាត់បានយល់ព្រមច្រើនរឿងទៅហើយអញ្ចឹងគាត់មិនចង់មកស៊ូញសាញអីនឹងរឿង100ដុល្លារហ្នឹងទេអញ្ចឹងជាងក៏គាត់បន្ថែមទៀតមួយទៀតបងការងារនេះបងត្រូវតែរៀបចំទិញតំណែងនៅលើថ្ងៃច័ន្ទ ហើយព្រឹកថ្ងៃអង្គារបងនឹងត្រូវចាប់ដ้ามដឹកចេញនៅមុនម៉ោង6ព្រឹកដើម្បីជិវាងការកော့ស្ទះចរាចរណ៍ពេលហ្នឹងអតិថិជនចាប់ដ้ามស្រ័យឆោឡោគាត់ថាហេអត់កើតទេមុនម៉ោង6ព្រឹកម៉េចឆាប់ពេកហើយសម្រាប់ខ្ញុំខ្ញុំអាចដែរទៅលាប់ងើពេលណាមុនម៉ោង6ព្រឹកអីយ៉ាងទេពេលហ្នឹងជាងក៏គាត់ឆ្លើយថាបងនេះគឺជាកាតព្វកិច្ចរបស់ក្រុមការងារជាងដែលពួកខ្ញុំធ្វើរាល់ថ្ងៃពេលនោះអតិថិជនកាន់តែចាប់ដ้ามបង្ហាញភាពតើតលហើយនិយាយថា អត់ទេមើលទៅដូចជាពិបាកណាស់ប៉ុន្តែដើម្បីសម្រេចការងារទាំងអស់នេះតើខ្ញុំនឹងត្រូវចំណាយពេលវេលាខ្ជិះខ្ជាយច្រើនម្លឹងហ៎រួយហើយអតិថិជនក៏បានសួរទៅកាន់ជាងថាគិតសក់សាប់ទៅតើខ្ញុំគូតែជ្រើសរើសជ្រើសដំបងដោយសុខចិត្តចំណាយប្រាក់1500ដុល្លារវិញពីព្រោះថាកេងលុយ600ដុល្លារហើយធ្វើខ្លួនឯងក៏វាអត់បកកថាលទ្ធផលចេញមកវិញល្អដែរហើយមើលទៅការងារហ្នឹងក៏វាមិនអត់ខ្ចាស់ទៀតផង ហើយខ្ញុំត្រូវចំណាយលុយនឹងពេលវេលាច្រើនទៀតអញ្ចឹងឥឡូវអញ្ចេះទៅខ្ញុំសក់ចាត់ចាយ1500ដុល្លារឲ្យសនុកខ្លួនវិញល្អជាងបងប្អូនទាំងអស់គ្នានៅខាងចុងអត្តប័តនៅពេលដែលសរសេររឿងរ៉ាវនេះចប់គាត់ក៏បានសរសេរនៅអត្តន័យសង្ខេបមួយថាតើអ្នកដឹងទេនៅពេលដែលអ្នកចំណាយលុយទៅលើការងារសព្កម្មឬការងារណាដែលកំងធ្វើដូចដៃគឺអ្នកមិនត្រឹមតែចំណាយទៅលើសัมពារៈវត្ថុធិដើមតែប៉ុណ្ណោះទេលុយដែលអ្នកចំណាយក៏នឹងត្រូវចំណាយទៅលើចំណេះដឹង ប <cvida> ັດ <anfit> ព <cay> ិស like ោតគំនិតច្នៃប្រឌិតកម្លាំងពលកម្មការសិក្សាពីគំរងលំអិតសេវាកម្មគណនយភាពវិទ្យាសាស្ត្រភាពត្រឹមត្រូវការធនីការលះបង់សុវត្ថិភាពនិងសន្តិសុខគំវិតម្លៃការងារណាដែលធ្វើដោយដៃតាមតម្លៃទឹកប្រាក់ដែលអ្នកវិនិច្ឆ័យមានតកាយយល់ដូចប៉ិតប្រកាសនៃធៀបសំទាំងអស់នៅក្នុងការងារនេះទេដែលអាចឲ្យអ្នកប៉ាន់ស្មានអំពីការចំណាយជាក់ស្ដែងបាន គាត់បញ្ជាក់នៅខាងក្រោមខ្ញុំមិនបានសរសេរអត្តប័ត្រគួរពិចារណានេះទេតែខ្ញុំចែករំលែកវាដើម្បីគ្រប់ត្រួតដល់សភាព al រកស៊ីផ្ដល់សេវាកម្មធ្វើដៃដៃនិងសហគ្រិនធិប credit អតិថិជនរោគម្ចាស់ដើមមិនឃើញចា៎អញ្ចឹងបើសិនជាបងប្អូនបានដឹងឬក៏បានឃើញវីដេអូនេះហើយដឹងឈ្មោះគាត់អី complete mention ចូលខាងក្រោមវីដេអូនេះផងចា៎ បងប្អូនទាំងគ្នាបន្តពីបានស្ដាប់នៅអត្តប័ត្រដែលខ្ញុំបានអានជូនមកចាឃើញថាគុណតម្លៃដែរក៏រំលេចឡើងនៅក្នុងអវ័យដែលក៏បានតែនិពុននេះគឺជាចំណុចមួយដែលខ្ញុំកើតសរសើរខ្លាំងមែនទែនក៏ប៉ុន្តែបើសិនជាអាចបានអានអត្តប័ត្ររបស់ពួកគាត់ប្រហែលជាពេលខ្លះណាយើងទាំងអស់គ្នាធ្លាប់ឆ្លងកាត់ដំណាក់កាលជាអតិថិជនដ៏សោញសាញម្នាក់នៅក្នុងរឿងនេះដែរអត្តប័ត្រនេះគឺថា មានគន់តម្លាយខ្លាំងមែនតែនហើយពេលដែលខ្ញុំបានអានអត្ថបទនេះខ្ញុំក៏ភញាក់ខ្លួនដែរភញាក់ខ្លួនរឿងអីពេលដែលយើងអតនបានអានអត្ថបទនេះមិនតន់ជួប្រទេសនៃការសរសេររាយរបរបស់អ្នកនីប៉ុនណា អឺយើងក៏ធ្លាប់ផ្្លាត់ខ្លួនឯងដូចជាអតិធិជនម្នាក់នៅក្នុងអ ઠવા တ်នេះដែរចាពីព្រោះថាយើងមានទម្លាប់មួយគឺយើងតតថ្លៃគ្រប់រឿងចាលើកលែងតែរបស់ដែលគេមិនអនុញ្ញាតឲ្យតថ្លៃដោយឪវណ្ណឬក៏តំណែងនៅក្នុងភាសាទំនើបដែលគេបတ်តម្លៃហើយស្រាច់ស្រាច់ពេលយើងតมันកើតទេដែលយើងអត់តថ្លៃប៉ុន្តែបើនិយាយពីរឿងការទិញសម្ភារៈគ្រប់យ៉ាងគឺយើងតថ្លៃគ្រប់រឿងតទិញមាសតតថ្លៃថ្លៃឈួលចាតទិញម៉ូតូតតថ្លៃម៉ូតូទិញឡានតតថ្លៃឡានទិញ ផ្ទះតតថ្លៃរោឌីស្កោននិយាយរួមគឺ រួមលួតមនុស្សយើងតតថ្លៃគ្រប់ពេលទាំងអស់អញ្ចឹងរឿងទម្លាប់នៃការតថ្លៃជាទម្លាប់ប្របតិតិជនប៉ុន្តែរបៀបរបបដែលគាត់បានសរសេររៀបរាប់នៅក្នុងអត្តបត្ររបស់គាត់ក៏ជាចំណែកមួយដែលផ្ដល់ព័ត៌មានបន្ថែមឲ្យពួកយើងដឹងថាបងបងសប្បកក៏គាត់ធ្វើការងារដោយដៃនេះប្រកបដោយគុណម្លាយហើយគាត់មានរបៀបរបស់គាត់មុននឹងយើងបានឃើញលទ្ធផលការងារខាងក្រៅឧទាហរណ៍ទ្វីរបងដល់សាមញ្ញមួយដែលយើងទៅថាមកតែសាមញ្ញខ្លាំងមែនតើចា៎ប៉ុន្តែមុននឹងបានធ្វើ ដែលតាមម៉ាញ់នោះយកមកដាក់នៅផ្ទះយើងនេះណាគឺវាឆ្លងកាត់ process វាឆ្លងកាត់របៀបធ្វើការងារដ៏ស្មោះស្មាញមារយាទធំអស់បាត់តទៅហើយចា៎វាឆ្លងកាត់ដំណើរការមួយដែលកិត្តគូតាំងពីការដឹកជញ្ជូនចា៎តែគាត់រៀបរាប់ថាត្រូវងើបតាំងពីម៉ោង12ម៉ោង6ព្រឹកអីហូហាយនឹងមកតាំងពីប៉ុស្តផ្សារឆ្នាំលៀបអីហូហាយច្រើនខ្លាំងមែនទែនចា៎អញ្ចឹងនេះគឺជាគុណតម្លៃមួយដែលអរគុណដល់អ្នកនិពន្ធដែលបានលើកយកនៅរឿងរ៉ាវនៃការសន្តាននេះឡើងមកចាត់ទុកជាព័ត៌មានផងជាការបង្រៀនបែបសុភីភាពឫបសារទុនพลុនផងដែលយើង anh hãy យើងមានអារម្មណ៍ថាអូខ្ញុំក៏ធ្លាប់ជាអតិជនដូចដែលមកក្នុងសាច់រឿងដែលក៏សរសេរនោះឡើងមកដែរចាអញ្ចឹងបងប្អូនទាំងអស់គ្នាអរគុណខ្លាំងមែនតើបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អរគុណដល់អ្នកនិពន្ធដែលបានលើកយករឿងរ៉ាវនេះជិការចែករំលែកនៅក្នុងអត្ថបទនេះហើយដូចគាត់បញ្ជាក់អញ្ចឹង វាមិនត្រឹមតែជាវាមិនແມ່ນជាអត្ថបទដែលគាត់ចែករំលែកដើម្បីទុកគ្រាន់ជាគំនិតពិចារណាទេប៉ុន្តែគាត់ចាំងបដាល់តម្លៃជូនទៅដល់សប្បកបងបងដែលធ្វើការងារដៃដៃនិងលើកតម្លៃជូនទៅដល់សហក្រិននិភបចាចឹងអរគុណដល់អ្នកនិពន្ធទូបីជាខ្ញុំអត់ស្គាល់ឈ្មោះគាត់ក៏ដែរហើយបងប្អូនបើសិនបានដឹងបានឮបានស្គាល់ឈ្មោះគាត់កុំភ្លេចមែនសិននៅក្នុងវីដេអូនេះផងចាចឹងជួបគុន្ធាននៅវីដេអូក្រោយៗទៀតខុសឆ្គងត្រង់កន្លែងណាមួយអធិស្ឋានផងណា